thực ra nó này và cùng một can video bỏ sáng chia mấy yes chẳng ngày sọc bà ngày trong tập đá phỏng yes mà sao mấy coi như đã tam ấy để dựng màn trong tục đá bà cứ tụm lại chó chẳng được nó không can nào này bạn khơi chẳng đòn trend yeah chẳng biết mà tam lại đây dương mà chưa có tổng mình chẳng dương mơ thua recap tới dương cho không video mong có mọi video như vậy chẳng lại lẹ máu đây mà sao mấy nhầm sao bay thôi cho này chẳngហើយវាមាន reaction ទៅលើបន្តិចមែនប៉ុន្តែវានៅតែកម្លាំងខ្លាំង sell ចុះមកកោមួយគ្នាអញ្ចឹងឡើងរួចទេអត់បាន reclaim 41ហើយបានត្រប់ចុះមកអញ្ចឹងវាមកយកមកអញ្ចឹងមកដល់មកត្រឹម45គឺទល់មកដុំនឹងព្រាមនៅ sideways នៅក្នុងចន្លោះប៉ុណ្ណឹងហើយបញ្ចប់ប្រើមានការបំបែកប៉ុណ្ណឹងមកតង់ទៀតអញ្ចឹងឥឡូវមកដល់ទល់40 4000ទៅ4020តែប៉ុណ្ណនេះ20ជាងអ្នកនរគ្នា20ជាងតែគ្រាន់តែខ្ញុំដាក់តែ20បើតាមប៉ិតក្នុងនេះវា24ចឹងមិនឲ្យឃើញកន្ទុយនេះវាចូលបន្តិចកន្លែងនេះត39.9បាទមិន40គត់ទេតែគ្រាន់តែខ្ញុំដាក់ជាចន្លោះប៉ុណ្្នឹងទៅអញ្ចឹងវាមកក្បែរហ្នឹងដែលយើងអាចមាន rebound បន្តិចទួចក្នុងការទិញដូចគ្នាប៉ុន្តែទីផ្សារនេះអាចនឹងទៅក្រោមច្រើនបាទបន្តិចទៀតទៅដល់40ស្ដើងអានឹងអាចថារៀងសុខភាពក្នុងការទិញអញ្ចឹងម្ដុំនេះ40ស្ដើងនៅក្នុងនេះ4001ទៅ4014វាចន្លោះប៉ុណ្ណឹងអញ្ចឹងអាហ្នឹងវាអាចថាសុខភាពជាងក្នុងការទិញបើយើងគិតទៅឡើង 100% ធ្លាក់មកវិញក៏ 100% ដូចគ្នាបាទសម្រាប់ទីផ្សារអញ្ចឹងឥឡូវយើង recap យើងមានប៉ុណ្ណឹងអញ្ចឹងអ្នកនរគ្នាគិតថាថ្ងៃហ្នឹងទីផ្សារនឹងទៅណាដែរទៅលើឬទៅក្រោមអញ្ចឹងយើងទៅមើលនៅក្នុង time frame 4ម៉ោងរបស់យើងវិញអ្នកនរគ្នាអញ្ចឹងឥឡូវនេះនៅក្នុង time frame 4ម៉ោងមានជា AVG មួយថងចំណុចនេះមកយើងអាច note តិចទៅបាទ AVG 4ម៉ោងតម្លៃ4065ទៅ4085អញ្ចឹងទៅអូខេ65ទៅ85អញ្ចឹងម្សិលមិញតម្លៃម្ដុំតម្លៃ4045នេះដែលខ្ញុំគូរៀងធំឥឡូវខ្ញុំដាក់វាទៅទូចវិញបាទកន្លែងហ្នឹងដែលវា break ហ្នឹងនេះថងចំណុចនេះក៏មានន័យថាវាមានឈាមជ្រុំនៅម្ដុំហ្នឹងដូចគ្នាបាទអញ្ចឹងខ្ញុំឲ្យកន្លែងនេះគឺ40នៅ45ម្ដុំហ្នឹងដូចគ្នាបាទអាហ្នឹងមួយជាស្រ័យអូខេបែបហ្នឹងអញ្ចឹងទីផ្សារបាទសម្រាប់ខ្ញុំជូនជា sin ទី1ទៅអ្នកនរគ្នា sin 01បាទជា continuation down trend អូខេអញ្ចឹងមានន័យថាជាលំហូរនៅតែបន្តទៅក្រោមឥឡូវខ្ញុំ41ហ្នឹងយើងទុកដៅចុះប៉ុន្តែបើសិនជាយើងមើលទៅទីផ្សារនេះកន្លែងនេះយើងយកដដែល4000ទៅ4020ឬក៏4030បាទចន្លោះប៉ុណ្ណឹងអញ្ចឹងទីផ្សារខ្ញុំគិតថាអាចមានដោយសារវាមកប៉ះកន្លែងនេះហើយម្ដុំនោះជា demand នេះគ្នាបាទអញ្ចឹងទីផ្សារហ្នឹងអាចនឹងបន្តអញ្ចឹងវាមានធានគួរសំអញ្ចឹងអាចមកត្រឹមតែ40នេះ45នេះ reclaim មកម្ដុំហ្នឹងហើយនឹងមក full ដល់40ស្ដើងមកអានេះមានថាវាចូលជ្រៅម្ដុំនេះមកឬក៏មួយទៀតវាអាច reclaim មកដល់នេះដោយសារវានៅសល់ AVG 4ម៉ោងនៅខាងលើដែរហើយបើយើងមើលនៅនេះយើងឃើញត្រង់ចំណុចនេះក៏មានmoving average របស់យើងនៅកន្លែងនេះដែរអញ្ចឹងក៏វាមានភាគរយដែលអាចទៅរកម្ដុំនឹងដូចគ្នាអូខេអញ្ចឹងទីផ្សារហ្នឹងក៏វាអាចនឹងរត់បែបនេះចេញពីនឹងមកមក45 reclaim ម្ដុំនឹងហើយ break ទៅរFVG 4ម៉ោងហើយបានមានការ drop មក40ស្ដើងដូចគោលដៅទី1របស់យើងត្រូវអញ្ចឹងមានន័យថាឥឡូវយើងខ្ញុំជូនជាប៉ុណ្ណឹងព្រោះពេលខ្លះវាមិនអាចឡើងទៅដល់ប៉ុណ្ណឹងហើយវាមកព្រមទៅវាអាចឡើងទៅត្រឹម40ហ្នឹងគឺខ្ពស់ផងតែសារមកផឹកនេះវារៀងទើត្រឹមម្ដុំនឹងនេះគ្នាបន្ទាប់វាធ្លាក់ចុះមកអញ្ចឹងក៏វាអាចមានឱកាសច្រើនដែលឡើងបានតែត្រឹមហ្នឹងហើយមកវិញដូចគ្នាអូខេអញ្ចឹងអាហ្នឹងខ្ញុំជូនជា2នឹងដូចគ្នាអ្នកនរគ្នាអាចនឹងមើលយល់បាទអញ្ចឹងយើងមើលចំណុចនេះយើងយកចំណុចនេះមួយបើតាមពិតយើងចង់យកម្ដុំនេះហ្មងក៏បានដែរម្ដុំចេះហ្មងក៏បានដែរបាទអញ្ចឹងអត់បញ្ហាទេតែឥឡូវយើងចែកអានឹងជា2ខ្ញុំយកម្ដុំនេះភាសាម្ដុំនេះក៏វារៀងឈាមម្ដុំនឹងដូចគ្នាអូខេអញ្ចឹងតម្លៃម្ដុំនេះគឺ3960ពី low របស់យើងអញ្ចឹង low ដូចខ្ញុំគូកន្លែងនេះអញ្ចឹងដូចខ្ញុំគូសុំអញ្ចឹងគឺ low 3960ម្ដុំនេះបាទអញ្ចឹង3960ទៅ3990ដូចគ្នាចន្លោះប៉ុណ្ណឹងឃ្លៀកគ្នាបន្តិចទេបាទឬក៏95អីហ្នឹងវាជាលេខគ្នាតិចតួចទេអត់បញ្ហាទេអូខេអញ្ចឹងក៏ទីផ្សារអាចនឹងរត់មកជួញដូរនៅក្នុងម្ដុំនឹងវិញដែរ3960ទៅ3990វិញដូចគ្នាឬក៏ពេលខ្លះក៏អាចមាន break ទៅក្រោមហ្នឹងផុតដូចគ្នាអញ្ចឹងទីផ្សារព្រោះថ្ងៃសុកនេះខ្ញុំមិនដឹងថាវានឹងដើរដល់កម្រិតណាទេបាទ
ព្រោះម្សិលមិញគឺយើងឃើញហើយ100លេខអញ្ចឹងថ្ងៃនេះយើងអត់ដឹងថាវាអាចបន្តទៅរក100លេខទៀតអត់ទេបើយើងនិយាយ100លេខទៀតចុងពី4050បានហើយយើងនិយាយជាមធ្យមចុះ4050ដក100ចេញក៏3950ដែរអញ្ចឹង3950គឺមកដល់លោចាស់ទៅដែរអញ្ចឹងបើ3950មិន100លេខជាងឬក៏100គុតក៏អាហ្នឹងក៏វាបង្ហាញថាជា sweep low ម្ដុំក្រោមនេះហើយបានមាន reversal មកវិញដូចគ្នាអាហ្នឹងជាគោលដៅទីផ្សារបាទអញ្ចឹងនេះ sweep low គឺ3960ហ្នឹងហើយអញ្ចឹងក៏អាចមាន sweep ហ្នឹង50ហើយបានបន្តទៅលើវិញដូចគ្នាអញ្ចឹងកន្លែងនេះក៏ខ្ញុំអាច note ជូនអ្នកនរគ្នាមួយដែរ3940 3950នៅក្នុងការជួញដូរដូចគ្នាអូខេបែបនេះអញ្ចឹងអានេះជាស៊ីនទី1សម្រាប់យើងនៅក្នុងការមើលបាទអញ្ចឹងឧទាហរណ៍ថាបើសិនជាឥឡូវយើងអានេះកន្លែងដែលវាអាចនឹងទៅដល់អញ្ចឹងបើសិនជាយើងបាយយើងអាចបាយពីម្ដុំ4000ស្ដើងនេះទៅក៏វាសុវត្ថិភាពដែរអូខេអញ្ចឹងខ្ញុំ note ឡើងនេះបាយ0ប៉ុណ្ណឹងបាយ0ពីហ្នឹងទៅអញ្ចឹង TP របស់យើងអត់ប្រមាថទេអ្នកនរគ្នានេះអូខេអញ្ចឹងអានេះជា TP របស់យើងបាទ TP 1អូខេអានេះគឺជា TP 2របស់យើងអញ្ចឹងប៉ុណ្ណឹងយើងមើលត្រឹមប៉ុណ្ណឹងសិនប៉ុន្តែដែលយើងមើលគឺព្យាយាម reclaim ត្រឹម40និង45សិនទៅឥឡូវឡើង31បាត់ហើយខ្ញុំយើងអត់ទាន់ចេញវីដេអូហ្នឹងផងអញ្ចឹងទីផ្សារក៏វាអាចរត់ទៅ reclaim ម្ដុំហ្នឹងហើយមិនមានការមកវិញឬក៏ទៅដល់ IBG នេះក៏អាចមានការវិញដែរបើទៅដល់41ដែលធំនេះហ្មងខ្ញុំគិតថារៀងពិបាកវាមិនមែនទៅមិនរួចទេតែរៀងពិបាកបន្តិចបាទដោយសារតឡើងបានប៉ុណ្ណឹងដឹងតែមានអ្នករងចាំ sell off តម្លាក់ចូលមកវិញទៀតហើយអញ្ចឹងអាហ្នឹងគឺជាទីផ្សារអញ្ចឹងយើងអាចមើលបាទ TP ទី1 TP ទី2បាទជាមួយនឹងតម្លៃផ្សេងៗនៅហ្នឹងទៅអូខេអញ្ចឹងសម្រាប់ខ្ញុំគិតថាយ៉ាស៊ីនទី1មានប៉ុណ្ណឹងហើយខ្ញុំក៏ឲ្យបាយ0ដែរអញ្ចឹងក៏វាអាចថាចន្លោះប៉ុណ្ណឹងអញ្ចឹងបើសិនជាមកដល់ម្ដុំនេះទៀតមកដល់3960និង3990ឬក៏40 3940 3950ក៏ជាឱកាសនៅក្នុងបាយ0ដែរបាទយើងអាចទិញទៅបានប៉ុន្តែកុំភ្លេចយើងប្រើជា BE ផ្សេងដើម្បីពេលខ្លះផ្សារមូលលឿនបាទអញ្ចឹងប្រយ័ត្នប្រយែងមែនតើបាយ0ខ្ញុំដាក់ទី2អញ្ចឹងទៅអូខេបាយ0ទី2គៀកគ្នាឬក៏យើងរងចាំទិញទី2ទី3ហ្នឹងយើងយកទី3ទិញហ្មងក៏បានដែរបាទអាហ្នឹងបើសិនជាអ្នកនរគ្នាចង់ទិញបដាប៉ុន្តែអាចថាទី1នៅចន្លោះម្ដុំនេះទិញយើងល្មមទៅបាទទិញទូចទៅចាំម្ដុំ2នេះចាំយើងទិញរៀងធំជាងមុនក៏បានដែរអញ្ចឹងវាបូកចូលគ្នាអញ្ចឹងអាហ្នឹងសម្រាប់ទីផ្សារគឺខ្ញុំគិតថាមានប៉ុណ្្នឹងជួយអ្នកនរគ្នាទេអត់មានស៊ីនអីច្រើនទេដោយសារវាទំនោរវាទៅបែបហ្នឹងហើយបាទហើយយើងមើលអីដែលគួរឲ្យកត់សម្គាល់បាទកម្លាំងប្រាក់ដុល្លារគឺឡើងមែនតើអ្នកនរគ្នាអូខេឡើងដល់101ជាងហើយបាទអញ្ចឹងក៏វាបង្ហាញពីសម្ពាធរបស់មាសដែលពិបាកនឹងងើបឡើងដូចគ្នាអញ្ចឹងយើងមើលទៅមើលប្រេងក៏ដូចគ្នាស្ទុះឡើងដូចគ្នាតាំងពីខ្ញុំគូនៅខាងក្រោមនេះឲ្យទិញបើយើងជួយទៅលើប្រេងអញ្ចឹងក៏មានចំណេញច្រើនដូចគ្នានេះនៅក្នុង time frame 4ម៉ោងផងបាទឡើងទៅដល់93កន្លះហ៎អញ្ចឹងឥឡូវធ្លាក់មកវិញតិចក៏បែរ917ទេបាទចុះមកគួរសម$1 $2 ដែរ$2ជិត$2អញ្ចឹងអាហ្នឹងក៏វាជាធ្វើឲ្យសម្ពាធទៅលើមាសខ្លាំងដូចគ្នាបាទអូខេអញ្ចឹងyes បើប្រាក់ក៏រៀងធម្មតាខ្សែវេបាទក្នុង rank មួយដែរមិនឡើងហើយក៏មិនចុះបាទនៅដដែល50ជាងហ្នឹងគឺ low សម្រាប់ប្រាក់ធម្មតាតាំងពីដើមពីមុនក៏តម្លៃប្រហាក់ប្រហែលប៉ុណ្្នឹងដែរទៀបជាងហ្នឹងផងបាទប៉ុន្តែយើងថាឥឡូវអាចថាតម្លៃយើងរកថាតម្លៃជាមធ្យមមួយហើយអញ្ចឹងបន្តទៅមុខក៏អាចមិនឡើងខ្លាំងប្រហែលដែរបាទលុះត្រាតែមាសឡើងខ្លាំងគួរសមអាហ្នឹងបានអាចមានតម្រូវការប្រាក់ឡើងគួរសមដូចគ្នាអូខេអញ្ចឹងសម្រាប់ទីផ្សារ yes គឺមានប៉ុណ្ណឹងអ្នកគ្នាអូខេអរគុណអញ្ចឹងជួបគ្នានៅវីដេអូក្រោយ see you